នាយកតកទូរគមនាគមន៍កម្ពុជាហៅកាត់ថានៅតកសូមជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាក្នុងកិច្ចសហការជាមួយអគ្គស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃនៅតកបានຈັດវិធានការបិទគប់គេហទំព័រចំនួន123ដែលកំពុងធ្វើប្រតិបត្តិការក្នុងបដិសេវាលបែងស៊ីសងអនឡាញនិងលបែងឆ្នោតខុសច្បាប់ក្នុងព្រះរាជាណាចក្រកម្ពុជា យោងតាមសេចក្តីប្រកាសព័ត៌មានរបស់នាយកតកទូរគមនាគមន៍ហៅកាត់ឋាននៅតកបាននេះដូចថាក្នុងកិច្ចសហការជាមួយអគ្គស្នងការដ្ឋាននគរបាលជាតិនៃกระทรวงហាផ្ទៃនៅតកបានจัดវិធានការបတ်ខ្ទប់កេហតំពัวចំនួន123 ដែលកំពុងធ្វើប្រតិបត្តិការក្នុងផ្តល់សេវាលបែងស៊ីសងអនឡាញនិងលបែងឆ្នោតខុសច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាលឹះປີនេះនៅតកធ្លាប់បានចាត់វិធានការបិទគេហតំពัวដែលដំណើរការអាជីវកម្មប្រភេទនេះចំនួន79រួចមកហើយដោយមានក្នុងសេចក្តីប្រកាសប៉ដមីនលេខ2398នៅតកចុះថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021 នតកនឹងបន្តសហការជាមួយអគ្គស្នងការដ្ឋាននគរបាលជាតិអញ្ញាធពពពន្ធនិងប្រតិបត្តិករទូរគមនាគមន៍ទាំងអស់ដើម្បីលុបបំបាត់រាល់កេហៈទំពួរដែលធ្វើប្រតិបត្តិការក្នុងបដាសេវាលបែងស៊ីសងអនឡាញនិងលបែងឆ្នោតដែលផ្ទុយច្បាប់និងសារាចរណែនាំរបស់រាជរដ្ឋាភិបាលលេខ07សរណណចុះថ្ងៃទី18ខែសីហាឆ្នាំ2019ស្ដីពីការពង្រឹងការគ្រប់គ្រងអាជីវកម្មលបែងភ្នាល់តាមប្រព័ន្ធអេលិចត្រូនិក តាមរយៈអ៊ីនធឺណិតអនឡាញក្នុងនឹងក្រៅប្រទេសគ្រប់ប្រភេទក្នុងកលដៅចូលរួមថែរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយក្នុងសង្គមជាមួយគ្នានេះដែរនៅតកសូមអំពាវនាវដល់សាធារណជនទាំងអស់សូមចូលរួមរៀបការជួននៅតកតាមរយៈលេខទូរស័ព្ទ6789នៅរៀងរាល់ម៉ោងធ្វើការឬតាមបណ្ដាញសង្គម Facebook នាយកតកទូរគមនាគមន៍កម្ពុជា telecommunication regulator of cambodia នៅគេហតុម្ពល់ដែលកំពុងដំណើរការលបែងស៊ីសងអនឡាញនិងលបែងឆ្នោតខុសច្បាប់នៅក្នុងប្រារីជិញ្ញាចក្រកម្ពុជាដល់នៅតកនិងរក្សាការសងាត់ជូន